្ញុំពិតជាអាក្រក់ខ្លាំងណាស់មែនអត់ខ្ញុំដឹងថាខ្ញុំស្រឡាញ់ប្តីគាត់តើបខ្ញុំសុខចិត្តស្ងប់នៅស្ងៀមតែគាត់បែរជាសែនរូបគ្រួសារមកបញ្ឈឺខ្ញុំទៅវិញហើយសរសេរដឺដងខ្ញុំទៀតបងសុំទោសជំនួសវណ្ណលីបងវណ្ណលីក៏អត់ខុសទេខ្ញុំមិនដែលជាអ្នកអាក្រក់ខ្ញុំគ្រាន់តែផ្ញើរូបអូននេះគិតថាផ្ញើនឹងឲ្យគាត់មើលតែគាត់មិនសេអីផងនឹងគាត់មកច្រឡោតតងដាក់ខ្ញុំតែខ្ញុំអត់មានដឹងអីសោះរឿងនេះចាំបងដោះស្រាយអត់អូនថាកុំអីកុំអោយបងវណ្ណាលីស្អប់អូនជានេះអីណាជំរាបសួរអ្នកម៉ាក់អ្នកណាឲ្យអញហៅម៉ាក់ខ្ញុំថាម៉ាក់ថៃមិនបានសាកសួរបងផាន់រុងនិងបងវណ្ណាលីមើលថាខ្ញុំនេះអាចហៅម៉ាក់របស់អញថាម៉ាក់បានអត់ឆាប់ទៅផ្ទះយើងទៅណាគ្នាណាឲ្យអញមកជន់ផ្ទះយើងទៅគឺថាថ្ងៃនេះជាថ្ងៃខួបកំណើតរបស់ម៉ាក់គឺមានកដោតិចតួចង់ជូនម៉ាក់រីករាយថ្ងៃកំណើតណាម៉ាក់មានណាចាំអផាយយកមកស្គាល់ទេតាមពិតទៅខ្ញុំគឺជាប្អូនស្រីធម៌របស់បងវណ្ណាលីហើយក៏ជាអ្នកជួយសង្គ្រោះចៅរបស់អ្នកម៉ាក់ដែរហើយបងវិសាលនិងផាន់ណាក៏ជាមិត្តរបស់ខ្ញុំដែរបើសិនជាម៉ាក់ស្គាល់ខ្ញុំនៅក្នុងថ្ងៃនេះណាពិតជាល្អណាស់ខ្ញុំឈ្មោះរ៉ូសានីតអញចាប់ទៅផ្ទះយើងទៅគ្មានអ្នកណាអញ្ជើញអញមកទៅគឺបងជាអ្នកឲ្យរ៉ូសានីតមកបងមិនក៏បងឲ្យញ៉ាំនេះមកចង់ផ្ទះយើងនេះគ្រាន់តែបងធ្វើខុសមួយពេលជាមួយនឹងរ៉ូសានីតអូនក៏លួចតែតាក់តងជាមួយនឹងប្រុសវិញនេះប្រហែលជាអូនតាក់តងជាមួយនឹងគេយល់កុំគិតថាមនុស្សគ្រប់គ្នាមានចរិតក្បត់ដូចជាបងអ៊ំដូចជាដឹងរឿងខ្ញុំច្រើនពេកហើយមែនអត់ថាមើលតើខ្ញុំគួរចាប់ការអ៊ំបែបណាកាប់ទៅអ៊ំដូចជាហត់នឿយហើយអ៊ំគួរតែសម្រាកខ្លះហើយបើអង្គចាប់សក់ខ្លួនណាអង្គចាប់ចេញពីផ្ទះនេះទៅទៅណាក៏បានចាប់ទៅថាខ្ញុំស្លាប់បាត់ហើយតែហាមណាហាមមុតវិញប្រាប់តប៉ារបស់ខ្ញុំឬកូននេះណាបើសិនជារឿងនេះស្រីម្នាក់នោះប្រហែលជាបកកាយរឿងរឿងត្រេះហ្នឹងណាអ្នកណាគេគឺម្នាក់ឈ្មោះរ៉ូសនិតនោះឯង
ឯងឆ្លងហើយហេតុអីក៏យើងដឹងតាមពិតហើយយើងដឹងលើយូរណាស់មកតាំងតែពីថ្ងៃដែលរស់នេះជូនឯងទៅក្រុមហ៊ុនតែយើងស្មានតែឯងហ្នឹងមុខតែមកផ្លែតែក្រោយមកពេលដែលយើងជួបនាងក្រឹតយើងចង់ចូលទៅរយៈតែឯងបែរជាអូដាយយើងមិនឲ្យមេវិញបញ្ជាក់ថាឯងចង់លេងមែនតែជាមួយគាត់វ៉ាន់ដែលមានស្អាតថែមទាំងបកកាយធ្វើម្ហូបបកកាយមួយកូនយើងបានលះបង់ក៏បែបយ៉ាងដើម្បីតែឯងមិនគួរណាឯងអាចក្បត់ចិត្តយើងបានចំណែករោសម្លេងស្អីទេគ្រាន់តែជាកូនអ្នកមានបកកាយចាយលុយនេះប្រហែលជាបកកាយឆ្នាក់នំឯងមែនតើបានជាឯងហ៊ានស្គាល់ជាមួយនឹងវ៉ាន់ដាលីដើម្បីតែនាងម្នាក់ណាបិទមាត់របស់ឯងមិនដឹងជឿច្បាស់រឿងគ្រួសាររបស់យើងយើងចេះដោះស្រាយហើយគិតតែរឿងខ្លួនឯងកុំអោតែយំសោកបោកខ្លួនហើយមកផ្អើលផ្ទះយើងម្ដងទៀតទៅបាទនេះឯងប្រកាន់រឿងហ្នឹងឯងយើងមិនបានប្រកាន់ទេតែយើងជ្រិញនឹងមនុស្សខ្លួនឯងមិនបានតែយកទ្រឹស្ដីមកបដៅគេរងឯងប្រកាសជាស្ដាប់សំឡេងហើយជឿសំឡេងដែលស្លងហ្នឹងព្រោះតែសំឡេងជាមិត្តភក្តិរបស់ឯងយើងវិញក៏ត្រូវពួកម៉ែមកចាប់ក៏អាចបែបទាំងដែលយើងខំជួយនឹងស្រីរបស់